ជំរាបសួរអ្នកទាំងអស់គ្នាឡើយនេះខ្ញុំមានអ្វីដែលថ្មីដែលចែកជូនអ្នកទាំងអស់គ្នាទស្សនាអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook ហើយជាស្គាល់ហើយគឺការpage Facebook ថ្ងៃនេះខ្ញុំចង់បង្ហាញពីការ remove page ចោលតាមដានទស្សនាទាំងអស់គ្នាបន្ទាប់ពីធ្វើតាមវិធីដែលខ្ញុំបានប្រាប់ពីខាងដំបូងរួចមកគឺពេលអ្នកទាំងអស់គ្នាមិនអាចបាត់ភ្លាមទេត្រូវរងចាំរយៈពេល14ថ្ងៃចូលកាន់ទីតាំងកន្លែង remove page ម្ដងទៀតទើបអាចdelete page នឹងចោលបានអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត